ជាបឋមខ្ញុំករុណាអាត្មាភាពសូមនមស្ការគុណកែវទាំង3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធព្រះធម៌និងព្រះអរិយសង្ឃដោយស្ដីគោរពស្មើដោយជីវិតសពសពកាលហើយនឹងសូមនមស្ការព្រះតារាងតរៈគ្រប់គ្រប់ព្រះអង្គទាំងទីជិតទាំងទីឆ្ងាយដែលក្តីនឹងរលឹកជាខ្លានៅក្នុងព្រះធម៌ជាពិសេសខ្ញុំកណាសូមនមស្ការពីជំងាយដល់ព្រះមហាបណ្ឌិតហុកសុវណ្ណដែលជាព្រឹទ្ធាចារ្យសង្ឃនៅប្រទេសកាណាដានៃខេត្តគេបិចក្នុងមូរ៉ាល់នេះគឺជានឹងជាគ្រូចារ្យតការវត្តខ្មែរកាណាដានៅទីក្រុងមូរ៉ាល់នេះដែលក្តីនឹងរលឹកជាខ្លាគោរពពីជំងាយហើយនឹងសូមនមស្ការដល់ព្រះគ្រូចារ្យតការវត្តធម្មការាមនៅដៃនឹងលឹកនឹងទីចំណាររបស់ខ្ញុំករណាហើយនឹងសូមចម្រើនពរដល់ញាតិញោមទាំងអស់ដែលជាជនរួមជាតិនិងមិនមែនជនរួមជាតិគ្រប់ជនជាតិទាំងអស់ព្រោះដែលដោយថាថាមនុស្សជាតិដូចគ្នាព្រោះដោយក្តីនឹករលឹកស្រឡាញ់រាប់អានអំពីខ្ញុំករណាអាត្មាភាពដែលជាព្រះសង្ឃគង់នៅវត្តពុទ្ធសិទ្ធិរាមពរិយាយើងនេះដោយក្តីនឹករលឹកគោរពស្រឡាញ់ទាំងអស់ប្រកបជនជាតិទាំងអស់តែជាពិសេសគឺសូមចម្រើនពរដល់ញាតិញោមជនរួមជាតិយើងណាជនរួមជាតិយើងដែលទាំងនៅខាងក្នុងទាំងខាងក្រៅជាពិសេសទាំងនៅខាងក្រៅយើងនេះគ្រប់ប្រទេសទាំងអស់ព្រោះដែលមានជនជាតិយើងនោះនៅដែលជាសញ្ជាតិដូចគ្នាភាសាដូចគ្នាពលរដ្ឋដូចគ្នានេះទៅលើទឹកដីនៃយើងដែលបានបែកបាក់ប្រព្រឹត្តនារីមកនៅស្រុកគេដោយក្តីតក់ស្លុតរំធត់ដោយសារប្រទេសយើងមានការបាក់បែកដោយសារសង្គ្រាមតាំងពីគ្រប់ចំនួនប្រជាជនគឺធន់ធ្ងរគឺសម័យប៉ុលពតដែលយើងបានមានការតក់ស្លុតរំធត់ដែលឃើញថាការកាប់សម្លាប់ប្រជាជនឯងនេះក៏អស់រាប់លានអ្នកតាមយើងដឹងអំពីភ្លាមភ្លាមមុនដំបូងថាអស់ជាង3លានអ្នកនោះព្រោះយើងអស់ជាង3លានអ្នកនោះតែដល់គេសរុបស្ទិតិមើលទៅគឺថាអស់ជាង2លានអ្នកអញ្ចឹងគឺនឹងហើយដូចជាការភ័យខ្លាចរន្ធត់របស់យើងទាំងអស់គ្នាបងយើងគួរឲ្យខ្លាចនៃរបបបល័យពុទ្ធសាសន៍ពលពតនេះបងហើយឥឡូវនេះគឺយើងបានរស់នៅទឹកដីនៃប្រទេសទី2ទី3ហើយបងដូចមានក្តីសុខហើយហើយយើងនៅតែមិនភ្លេចនៅប្រទេសជាតិយើងហើយជាពិសេសខ្ញុំកណ្ដាលថ្មជាដើមដូចគ្នាណាមិនបានមកស្មៃយើង79 8គាត់ទេក៏បានមកក្រោយនេះគឺដោយសារប្រទេសយើងមានការជួបផលវិបាកដូចគ្នាដែរដូចគ្នាដែរអញ្ចឹងហើយគឺយើងចាក់ចេញទៅទឹកដីយើងរស់នៅទឹកដីគេក៏វាជាការប្រសើរហើយក៏ប៉ុន្តែនៅតែមានការនៅរលឹកដល់ស្រុកកំណើតយើងគួរឲ្យសង្វេគអនិច្ចាប្រទេសជាតិទូទៅទាំងអស់នៅក្នុងលោកនេះដែលជាថាថានឹងវិទ្យាវិជាតបតីសេរីពហុវប្បធម៌ឲ្យគេរីកចម្រើនរីកចម្រើនសុខសប្បាយអញ្ចឹងហើយនឹងដល់ប្រទេសយើងគឺជាប្រទេសវិជាតបតីដែរក៏ប៉ុន្តែមិនបានរីកចម្រើនសោះឃើញតែមានតែការយ៉ាប់យ៉ិនទៅយ៉ាប់យ៉ិនទៅយើងមើលឃើញកអនុវត្តមួយជ្រុងវាយើងមិនបានមើលឃើញសពគ្រប់គេថាគេតែមានការលំបាកព្រោះនេះដូចសូមចម្រើនពរដល់ជនរួមជាតិយើងពរដល់ក្តីនិតរលឹកស្រឡាញ់រាប់អានអំពីខ្ញុំកណ្ដាលធម៌ភាពជាពិសេសគឺសូមចម្រើនពរដល់ញាតិញោមយើងផងនៅក្នុងប្រទេសកាណាដាយើងនេះទាំង13ខេត្តក្រុងទាំង13ខេត្តសហព័ន្ធទាំង13សហព័ន្ធព្រោះតែមាន13ខេត្តដែលយើងនៅលើទឹកដីនៃប្រទេស
លោកឆាន់តិចតិចទៀតណាតិចណាស់ដែលគុណទឹងធីមនេះនឹងជាលោក
miền ấy mấy cái rau mấy cái gì mình đăng của đời thờ mình không niệm mình đã gì khơi là sầm mọ cào cứ mình đăng mười triệu đồng nào mình khơi cái bộ rồi đi con đường thiên lô cả đôi khi chăn chẳng hạn cái này thoi tàu bộ ấy lô cái cho vay chết sầm buồn ở đây vậy đó chết ở đây chết sầm buồn hai vậy đó con đường thiên nó chết sầm buồn hai đây trên đây bây giờ lại tập về sòng của hai đại nhân nhau một bò sắt cả vẫn bay chà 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 na của hai để dễ pe khi bay xe ba đan ấy có tàu vinh cái tràn bộ tràn na khang ô tàu va cái đây hay khang dương mong đại lấy cái đây tràn bộ tràn tàu vinh tràn miền tiền chạc miền tiền vây gần đa của cái tràn đấy chứ đấy hay miền tiền vây tì môi thế cửa miền tiền đó cái chân vây tì môi vây tì pi vây tì bay nó cửa tha miền cả sập nó cửa tràn đây vậy nó chẳng thấy bán miền cả rồi vua nên cho ruộng mà nó tục mà nó sẵn trua vậy nó đâm bay dân đang hai thằng lâu tay tấn cho nhìn nhau một trâu cà lâu trâu cà lâu hay đọc về sắp hai ní cỡ đọc về miền cà bọn tràn tấu cơ bật sống tỏa chết là bay chạy cái này bộ đôi sao mạnh đến cứ tàu hàng ô tàu và nó đời giờ phục bọn bò ròm nó cứ trâu về buổi chi hay cái xưa là cái xưa là mình du hỏi đây cho nó cái dù đã tăng bên đầu Canada bỏ từ phía nam đi phần phần pi những cái khe đọc trong khe đọc nó tôi có thích ô tô vá xưa cận là hô hôn một đến chẳng cứ rằng từ phía phần phần pi tại vì mô đó nó ô tô vá nó cứ tại vì trong khe đọc tôi có thêm nó cứ xưa cận là hôn một đấy chứ cứ khe rập an cận nó bị dù phía nam ngày đài vậy đó hay chia sẻ đến cái côn cận đâu còn đấy cứ bò bò ròm nó bàn mô bồng bênh bon hay là căn bên đó là pi thay thay phút này của hơn là tiền chẳng có đó cái bên tôi thấy ai chẳng có mình mang mình muốn thế có bây giờ trở tàu vậy nó trở tàu cho ruộng cho phải chai hỏi coi là à, chất mà chạy bọn nó là mày chọn bàn lộ cái cho ruộng vậy nó bàn bọn nó lộ bàn phỏ cò giờ bọn tay thay mấy cái bàn bọn pi ong này vậy nó bàn pi ong này hồi cô xong là bàn môn lô khang vật thầy nó cứ một chiều ruộng bàn mà ông đã đề dạy của nó cứ tha mà nhiệt nhiều miền miền tục có được xong cả tay thì miền tục của tay thì miền tục bàn cả bạc bằng cả bạc bằng bột bò là sạt mùi mùi nó hay đôi chị nhiều bà sợ dụ ý nhớ cái nó khang ô tàu hoa thế có vấn đề côn cái nó còn nè tao thấy bây giờ lên hợp đam hỏi là dương pi khẹt đi dương tay rập an khnìa bộ pi khẹt đi tay rập an khnìa chẳng hãy có tay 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 để cho rùm tam tích lâu nó cái men cha lại đa cho nó tam của môi ăn ở đấy có vấn đề dân trao từ vùng bình bàn mà cha bồn nó thì bàn của sòng tấu họ chẳng hãy có cái oi tis na tiền nó hay trong là thà nó miền tận nhận tis na sấy miền tận nhận che khơi che a sấy và lại oi tis na che tấu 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 nó mấy ông vùng bình nó là mấy thấy có miền thơi nó bàn dê cho nó មានការងារកផ្លៃសាច់ទៅណាតែដើម្បីបំពេញនៅបំពេញនៅហៅថាមរណៈទុកដែលការបាត់បង់នោះហើយដូចនៅខាងមករអាលយើងជាដើមហ្នឹងគឺនេះគឺមានបុណ្យដែរចឹងណាដូចខ្ញុំខ្ញុំទួយកាត់បាននិមន្តតាំងតពីសប្តាហ៍មុនដែរក៏ប៉ុន្តែក្រោយខាងអូតាវ៉ានោះទៀតដូច្នេះទុកលោកពីរអង្គនៅនេះថ្ងៃមិញក៏ព្រឹកថ្ងៃនេះគឺមានបន់នៅនេះថាបន់ដល់ទី2ដល់មកទៅនោះខាងញោមសរឿននោះឬថាមកចូលរួមផងក៏មិនដឹងញោមឿនហោនោះហើយក៏ដល់លោកទីអង្គក៏លោកចាស់ចាស់ហើយដែរបោះយូរដែរនៅចម្រាញ់ក៏បោះយូរដែររាល់ធាក៏បោះយូរដែរហើយបោះយូរដែរបោះតាំងពីម្នាក់ម្នាក់30ភាសាជាងអស់ហើយនឹងសារប្រមាណ30ភាសាឡងធាគឺបោះយូរដែរបោះតាំងពីសម័យថ្មដែរអញ្ចឹងតែគ្នាដល់ឆ្នាំ89នេះគ្នាក៏មិនដឹងมันต้องเจอแล้วมันต้องทำแปดสับผมบุญในนี้นะผมทำวางเทียนจังคือบ้านเราปีอังใดแล้วเราวัดปอร์เยียอย่างนี้ต้องลงปีอังเขียวมาท้าต้องอังไอเยอรมันต้องไปเยอรมันเกย์นะเกย์นั่นเป็นชาติอังหายใดอย่างนั้นผมจังคือนี่ไอได้เจียยังเจียประสังหาจะใส่บ่นนั่นคือยังเตารวมเลยต้องผมได้เจียมันแม่นโจ้แต่ไปใจเต้จังนะយើងចូលរួមទាំងទឹកចិត្តទាំងដើម្បីទៅដល់ទាំងកាយយើងផងព្រោះដើម្បីបានជា
កំឡាំងចិត្តដល់ម្ចាស់បុណ្យបណ្ដាម្ចាស់បុណ្យព្រោះដូច្នេះគឺយើងដឹងហើយក្នុងមួយពីរបីសប្ដាហ៍នេះច្រើនបងច្រើនណាស់នៅខាងម៉ុងរាលយើងគឺច្រើនទាំងជនជាតិយើងទាំងជនជាតិគេទាំងជនជាតិខ្មែរឡាវជនជាតិឡាវក្តីគឺយើងចង់ដឹងថាអ្នកណាស្លាប់គឺទៅទៅសឡង់ទៅសឡង់នោះគឺជាប់រហូតមានណាជាប់រហូតហ្នឹងហើយអត់គ្មានចន្លោះប្រវត្តិទេយ៉ាងនេះដោយកាលពីសប្តាហ៍មុនទៅបុជាសពប្តីបង្ខំតាមៀនក៏ទៅមានតែយើងណាគេទៅប្រមាណនេះទៀតទេយ៉ាងនេះឃើញនៅពេញតែសឡង់ណៃគេគ្រប់តែបន្ទុកហ្នឹងតែអញ្ចឹងគឺថាការបាត់បង់ជីវិតហ្នឹងគឺតែវាយើងដឹងហើយថាយើងអនិច្ចំវាមិនទៀងទេអញ្ចឹងណាគឺជាធម៌ពិតដែលប្រពន្ធជាម្ចាស់លោកសំដីហើយទោះបីតែជនជាតិណាក៏ដូចជនជាតិណាដែរអញ្ចឹងណាប្រពន្ធសំដីថាមនុស្សសលោកមនុស្សសលោកយ៉ាងនេះទាំងសត្វអញ្ចឹងណាតែប្រពន្ធជាម្ចាស់លោកថាសត្វលោកព្រោះសត្វលោកសត្វលោកនេះគឺថាឲ្យតែមានខណ្ឌប្រពន្ធជាម្ចាស់ថាឲ្យតែមានខណ្ឌគឺកើតចាស់ឈឺស្លាប់ទាំងអស់ដូចគ្នាចឹងណាឲ្យតែមានខណ្ឌលលែងតែមិនមានខណ្ឌសោះអានោះគឺយើងមិនដឹងទៅក្នុងរូបប្រមគឺឲ្យមានរូបឲ្យសោះឲ្យមានខណ្ឌសោះនោះគឺអាចថាមិនដឹងតែស្លាប់មិនសោះឲ្យមានខណ្ឌនោះដូចជាព្រះអង្គឬជាដើមប្រតិភិនអស់ហើយមានអីទៀតអស់លត់អស់ហើយអស់ចប់ហើយចឹងណាឲ្យតែនៅមានខណ្ឌគឺនៅតែមានចាស់មានឈឺមានស្លាប់ជាចុងក្រោយដូចជាទេវតាជាដើមចិត្តណាក៏ដូចចិត្តណាដែរចឹងណាកណ្ដាការស្លាប់របស់ទេវតាហ្នឹងគឺយើងមិនដឹងទេបើថាមិនដឹងឃើញទេវតាមកនោះកណ្ដាក្នុងគម្ពីរដែលប្រពន្ធលោកសំដែងថាទេវតាដល់ពេលថាអស់បុណ្យគឺស្លាប់ហ្នឹងគឺខុសពីយើងគ្រាន់តែទឹកមុខសពូនបែកញើសទៅក៏អស់បាត់ទៅតើកើតថ្មីបាត់ទៅយ៉ាងណាបើយើងនេះនៅវេទនាខ្លះវេទនាច្រើនរឹមបានស្លាប់នោះតែយើងទេវតាមិនដែរឃើញទេព្រោះគេឃើញតាមគម្ពីរមិនដែរឃើញតែគាត់នៅក្នុងពុទ្ធលោកសំដែងហើយពុទ្ធសំដែងជាសច្ចៈធម៌ព្រោះសច្ចៈធម៌គឺអាចជារឿងពិតពុទ្ធលោកមិនដែរសំដែងអ្វីក្រៅសច្ចៈធម៌ទេចឹងណាអញ្ចឹងពុទ្ធសំដែងថាមានទេវតាមានមារមានព្រំហើយអាចគឺពិតជាមានព្រោះយើងមើលមិនឃើញព្រោះមើលមិនឃើញហើយដោយស្មៃពុទ្ធកាលមានព្រះអង្គសេចក្ដីបាត់ហើយឃើញខ្លះអត់ឃើញបដមកាលហើយចឹងនៅក្នុងសង្កសៈណាដល់សង្កសៈតែដែលព្រះពុទ្ធជាម្ចាស់ទ្រង់ហៅតែចុះពីឋានតាវតឹងមកដល់មកពីព្រះពុទ្ធមេត្តាហ្នឹងគឺពេលនោះគឺថាបានហើយបានហើយឃើញទាំងអស់ឃើញគ្នាទៅវិញទៅមកទាំងអស់ឃើញចឹងណាទេវតាឃើញមនុស្សឃើញទេវតាឃើញប្រែតឃើញអីណាទាំងអស់ពីណាពីណីទាំងអស់ឃើញហើយតែមនុស្សរាប់តែកតទៅទេវតាមានព្រំឯណាប្រែតឯណាគឺឃើញអស់ទាំងអស់ហើយឃើញគ្នាទាំងអស់ហើយអានោះគឺកើតតាមគម្ពីរទេព្រោះអាត្មាក៏មិនបានជាជាអះអាងទេព្រោះតែយើងលើតាមគម្ពីរគេថាអាងថាឯងពិតអត់នឹងពិតមិនខែមិនទិនដែរនោះក៏គាត់ដែរនៅក្នុងគម្ពីរនិយាយអញ្ចឹងយើងក៏និយាយតរទៅដូចវប្បធម៌យើងរស់នៅសព្វថ្ងៃយើងក៏នៅតែពិតយើងឲ្យយើងតែខ្មែរហ្នឹងគឺយើងក៏អាចថាយើងជឿខ្មែរហ្នឹងក៏នៅតែពិតក៏មិនតែតើដូនតាវិញនៅតែកើតថាខ្មែរហើយយើងនិយាយភាសាខ្មែរហើយអញ្ចឹងគឺអាចថាពិតហើយអញ្ចឹងណាហើយយើងថាខ្មែរកើតពីកាលណាមកយើងក៏មិនដឹងបើយើងទៅបានម្នាក់បានសាងឆ្នាំ60ឆ្នាំស្លាប់អស់ទៅហើយនៅតែខ្មែរកើតកាលណាមកតែពុទ្ធសាសនាជាង2000ឆ្នាំទៅហើយយើងគិតថាម៉េចគឺសក្រៃក៏ជាង2000ឆ្នាំទៅហើយហើយមុននោះយើងឃើញកោសាវជ្រាវឃើញហើយចឹងណាខាងគេខាងអ្នកសាវជ្រាវខាងវត្ថុបុរាណហ្នឹងគឺបុរាណវិទ្យាបុរាណបន្ទូហ្នឹងគេឃើញច្រើនតែក្បាលលាក្បាលសិលវិរិបមិនឆ្នាំមុនទៅនោះមិនត្រឹមពិនហ្នឹងដល់លៀនឆ្នាំទៅនោះគេថាដល់ខាងដល់លៀនឆ្នាំទៅនោះហើយឆ្អឹងក្បាលអីប៉ុណ្ណាចឹងអាចតែមានតែប្រកាសថាមានជាមិនខានចឹងណាមានជាមិនខានអញ្ចឹងគឺអ្វីគឺពុទ្ធសំដែងគឺ
ជាសាច់ចធរដែលបានសំដែងពីទុកកសាច់អញ្ចឹងគឺថាអោយតែមានរូបគឺមានទុកណាមួយអត់ទុកសំបីតែសេថៃកំពូលក្នុងលោកហើយក៏នៅកើតទុកដោយយើងខ្មែរយើងដូចជាហ៊ុនសែនអញ្ចឹងដែលគាត់មានទ្រព្យសម្បត្តិមកក្នុងនោះកើតទុកនោះគឺជារដ្ឋថៃនោះទៅទៀតអសាយអញ្ចឹងគឺលើលែងតែពុទ្ធជាម្ចាស់លោកតែលោកអត់មានទុកទេបន់ក៏មានបាបក៏គ្មានអស់ហើយអស់លោកអស់ហើយនោះពុទ្ធជាម្ចាស់លោកថាប៉ុណ្ណឹងលោកទៅលោកអស់ហើយនោះជាព្រះអរហន្តលោកមានទុកទេលោកអស់ហើយនោះលោកនៅចាំថៃព្រះតាពៀនវិញតើលោកត្រត្រង់ចង្ហាន់រាល់ថ្ងៃគឺបងលោកនៅចាំតែព្រះតាពៀនតើមិនមាននៅចាំកើតទៀតណាលោកអស់អស់កលេសអស់ហើយខ្ញុំមានប្រាថ្នាបុណ្យដូចបាបគឺគ្មានអស់ហើយយិនណាពុទ្ធជាម្ចាស់ជាដើមតែសាវៈនៅមានយិនណាសាវៈនោះគឺនៅមានជាប់ច្រើនតែសាវកលើគេព្រះអរហន្តទៅគឺយើងមិនដឹងទេក្នុងធរព្រះអរហន្តថាអស់ហើយព្រោះថាយើងឃើញថាក្រៅពីព្រះអរហន្តហ្នឹងគឺចូលសាវកបុស្សសម័យព្រះអង្គគឺច្រើនណាស់មានតិចណាស់ច្រើននោះមានតែម្ដងពីរអង្គឯណាច្រើននោះទៅរាប់ពាន់ម៉ឺនសែនអង្គក៏មិនដឹងយើងមិនដឹងទេរាប់ពាន់ឆ្នាំមកហើយនោះអញ្ចឹងគឺព្រះអរហន្តហ្នឹងបើយើងគិតនៅក្នុងដែលព្រះអង្គណាក់អាយុសង្ខារនោះមានតែប្រមាណទៅ2550អង្គយល់ទេប៉ុណ្ណឹងតើយល់ទេ2550អង្គហ្នឹងអញ្ចឹង2550ហ្នឹងចាក់ក៏យើងឃើញដែរអញ្ចឹងយល់ទេយើងឃើញតែក្នុងគម្ពីរដែលយើងតែងប្រកាសវិសាខបូជាមេបូជាគឺព្រះអរហន្តនេះឃើញតែប៉ុណ្ណឹងទេយើងឃើញប្រតិតនឹងថាលោកមានប្រមាណអង្គបើយើងឃើញតែប៉ុណ្ណឹងទៅយើងឃើញអេតតគិហ្វងដូចមានតែប្រហែល80តើអាចទៅសាវៈនោះដូចតែមានតែ80ហើយបើក្នុងប្រកាសមេបុជាប្រសាបុជាយើងឃើញដល់ទៅជាង2000អង្គនោះអញ្ចឹងមិនដឹងថាយើងមិនយើងក៏មិនដឹងដែរតើយើងក៏ជាគិតដល់រឿងសិក្សាតាមពធតាមគម្ពីរបណ្ដាក៏ប៉ុន្តែរឿងយ៉ាងណាយ៉ាងណាយើងក៏មិនដឹងព្រមអាចអះអាងបានទេក៏ប៉ុន្តែអង្គរបស់ហ្នឹងតែអោយតែមានរូបគឺមានទុកហើយយល់ណាគ្មានអណាកិច្ចផុតទេយល់ណាសំបីតែសត្វដេរឆានដែលអត់ចេះនិយាយអត់ចេះស្ដីក៏នៅតែមានទុកយល់តែគេតែមិនអាចហាមាត់ប្រាប់យើងថាយើងសត្វថាឈឺនេះឈឺនោះហីមកប្រាប់យើងទេក៏តែយើងឃើញហើយសត្វក៏នៅដេកចេះដេកសងំឬថាគេវាយគេបាក់ដៃបាក់ជើងទៅគ្នាក៏រត់ស្រែកនោះគឺថាដោយសារឈឺក៏ទុកហើយដោយសារគេបៀតបៀននោះហើយដោយយើងហ្នឹងក៏មានមែនជាយើងជនជាតិជាមួយប្រពុតយើងជាជនជាតិខ្មែរតែបើយើងក៏តែកាន់សាសនាប្រពុតទៅគឺយើងមើលតាមកពី3ដកទាំង3ទៅយើងឃើញហើយណាឃើញលំអាននៃការដឹកនាំសាសនារបស់ព្រះអង្គហ្នឹងឃើញថាសិលកម្ពីទាំងអស់តើយ៉ាងណា3ដកមានទាំងអស់ណាអញ្ចឹងគឺយើងតែអស់គ្នាដែលយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺយើងដោយសារយើងមានគម្ពីរទាំង3មានពុទ្ធសាសនាទេយ៉ាងណាគ្រឹះគឺមានគម្ពីររបស់គេដែរយ៉ាងណាអ៊ីស្លាមមានគម្ពីររបស់គេដែរប៉ុន្តែវាតិចជាងយើងហើយយើងនេះច្រើនព្រោះគម្ពីរទាំង3ហ្នឹងគឺសរុបដល់ទៅ100ដងក្បាលឯនោះច្រើនព្រោះច្រើនតាមពេញទៅឯនោះអាចទៅពេញទៅនោះហើយមានណាអានព្រោះថាប្រសក់ក៏កើតរវល់ក្នុងការងារចិញ្ចឹមជីវិតដើម្បីប្រកបពងក្រុមគ្រួសារផងនៅបំរើព្រះសង្ឃនៅផងដល់ព្រះសង្ឃដែលយើងបួសហើយហ្នឹងក៏តិចណាស់ដែលព្រះអង្គដែលដល់ព្រះសង្ឃដែលបួសហើយតិចណាស់ថានឹកឃើញចង់អានបៃដកហ្នឹងតិចមែនទែនតើបងតិចដូចជានៅខាងក្រៅនេះក៏លោកក៏តិចហើយឃើញមានលោកដល់លោកណាអង្គណាថាអានបៃដកដូចមិនមានមិនឃើញមានអង្គណាអានមិននោះអញ្ចឹងបានខ្ញុំកណ្ដាលឆ្លើយក៏បានអានម្ដងដែរបានអានមកចប់ដែរអញ្ចឹងអានមកចប់អានមកចប់នោះជាងមួយឆ្នាំនោះអានចប់នោះអញ្ចឹងវារវល់ការងារផងព្យាយាមអានថានេះថាព្យាយាមអានអត្ថកថាទៀតក៏មិនទាន់អានផងអត្ថកថានោះមិនទាន់អានផងអានបានមុនជាងមួយក្បាលហើយក៏មិនបានអានតទៀតអញ្ចឹងក៏នេះគឺថានឹងដាក់
ข้อสัญญาอันอัตถกถาเปลี่ยนดังยังมึงวะอันอัตถกถาเปลี่ยนดังอัตถกถานั้นก็มีมันจะมาได้มีประมาณเดี๋ยวจะได้ได้ห้าสิบกว่าเลยได้ประมาณจะได้แต่เวลาแสดงจังคือจะพยายามอัตถกถาต่อไปเตี้ยแต่ไม่อันไปดอกหายยังอันอัตถกถาแทนเตี้ยก็ไอ้การอัตถกถาก็ดอกสร้างอยู่หมดจะได้ผลนี่ใช่ไหมคือมาก็เรียบเรียบครั้งเดิมมันยังโจรมเลยตุกดอกบนสอบแต่ก็พองอย่างนั้นให้โดยเชียร์ไทยนี่เชียร์ดำได้ยมตู้บานเมียนมอนก็ได้สามบานโจรวงคนนั้นก็เกิดสูงสุดแต่ไทยใส่เนี่ยคือน้องโจรวงหายอย่างนั้นไทยใส่นี่โจรวงส่วนมอนดังสกอลน้องสลองไอ้ทะเลทำมองบุญมาโย่ใส่นี่หรือทำมองบุญมาโย่โลกให้ไทยจันนั่นคือมองดับปีกันละฉันร้อยนางเตาดำใบบัวเชียร์สับโยมควรยานจะนั่งเกิดจะเนี่ยเฟอร์นอมบรรจบใช่นอมบรรจบเกิดคือละใบอย่างนั้นนอมจะเกิดเกิดละใบได้ประกันแมนเฟอร์ลุ่ยโดยนะก็มาแต่เกิดเฟอร์นั่นก็จะช่างมาเกิดอันนี้ก็ตบบัตรหายอย่างนั้นไอ้ตบบัตรหายรูปถอยก็เคยจะดำนี่ได้ยังโยมไม่เคยอย่างนั้นรูปถอยเกิดนี่อันเรานี่เกิดบานใจทานตัวบานมาติดยังไงอันนี้ทุกบทคมเป็นไงจังคืออันนี้บานโจรมบ้นกับบาสไอเนี่ยไทยอัดติดนี่คือปีประตัวไทยตรังตัวชันนะครับเตี้ยบังลาเนาะไอบ่อวิ่งคือหนึ่งตัวไม่ได้แล้วตัวโจรมจังโจรมรวมเลยตุกดักรังกุศาในศัพท์ខ្ញុំកណាលវាមិនជាអីទេក៏ប៉ុន្តែញាតិញោមគាត់ចិត្តថាចង់តែបានតែខ្ញុំកណាលថ្ងៃហ្នឹងចេះចង់បានរហូតចង់បានទៅអីភាសាក៏មិនទៅជាព្រោះស្ដីមិនទៅជាស្អីបងភាសាវាព្រោះភាសាអីក៏ញាតិញោមចេះចង់បានព្រោះតែក៏គិតទៅជាបរិស័ទជើងវត្តពុរយេផងណានស៊ីផងទេមេការាមផងទាំងអស់ដែរអញ្ចឹងក៏ប៉ុន្តែគិតបានមកពរយេនេះក៏ច្រើនដូចខ្ញុំយកទួយតប៉ាងនេះក៏គាត់បានមកសុំសិលអីទៅច្រើនបានអញ្ចឹងក៏គាត់ត្រូវនិមន្តវត្តពរយេទៅយ៉ាងណាតាមពិតវត្តណាន់ស៊ីក៏មានលោកដែរច្រើនដែរយ៉ាងណាប៉ុន្តែដោយសារម្ចាស់នៃបុណ្យហ្នឹងគឺចូលចិត្តវត្តពរយេចូលចិត្តវត្តលោកតាធៀមនេះលោកតាធៀមតែតាធៀមស្ដីមិនប្រុសទេដូច្នេះគឺបន្តតនេះគឺនឹងលើកធម្មមីកថាបន្តកាលពីសព្ទាមុនមុនបងសព្ទាមុនមុនដែលខ្ញុំកណាថាបានលើកឡើងហើយអំពីលំអរបស់ជាតិដីរបស់ជាតិដី5យ៉ាងនោះប្រៀបធៀបនឹងមនុស្សយើងពួកមនុស្សយើងដូច្នេះនៅសល់វគ្គទី5ហ្នឹងគឺហើយថាលម្អដោយកំពូលព្រោះកំពូលហើយជាតិដីយើងឃើញគ្រប់ប្រទេសព្រោះគ្រប់ប្រទេសយើងទៅប្រទេសណាប្រទេសណាដែលកាន់ពុទ្ធសាសនាហើយមានជាតិដីគឺតូចក្តីធំក្តីគឺតែនឹងកំពូលព្រោះកំពូលអត់កំពូលគឺមិនស្អាតអត់ស្អាតទេព្រោះអត់ស្អាតទេណារហូតដល់យើងមកធ្វើចិត្តដៃតូចតូចហៅថាកោតយើងហៅវាហៅសង្កេតយើងថាកោតសម្រាប់ដាក់ធៀបចុះតូចតូចហ្នឹងក៏ត្រូវតែមានកំពូលយើងមិនហៅចិត្តដៃទេព្រោះយល់ហើយយើងមិនហៅចិត្តដៃទេយើងហៅកោតញញុំឃើញហើយឃើញតែយើងគេធ្វើអំពីថ្មកែវក្តីធ្វើអំពីស៊ីម៉ង់ក្តីធ្វើអំពីអ្វីមួយក្តីធ្វើអំពីជ័រឬកៅឬគេចាក់កៅសសហ្នឹងដូចថាថៃគេចាក់ពីកៅអីជឿអីកៅអីមកយើងមិនដឹងទេគេធ្វើទៅរឹងទៅគេចាក់ពុំមកទៅឃើញហើយគឺនៅតែគេធ្វើកំពូលព្រោះហើយមានជិនជិននោះមកកំពូលក៏មានធ្វើតែត្រង់គេធ្វើមានជិនមានកលក្ខដូចជាផ្កាឈូកហើយដូចជាឡើងលើទៅទៀតគេឃើញមានហើយទៀតណាហើយដូចដល់លើប្រកាសប្រពន្ធក៏មានកំពូលទៀតណាលើតែលើតែប្រសង់ទេអត់មានកំពូលនោះតើនៅលើពុទ្ធមានកំពូលព្រោះឃើញហើយនឹងយើងគ្រប់
រូបតំណាងនៃប្រពន្ធជាម្ចាស់របស់យើងគឺហៅថារូបតំណាងគឺយើងធ្វើឆ្លាក់អំពីស្ពានក្តីដែកក្តីសំណរក្តីថ្មក្តីថ្មកែវក្តីយើងតែងតែមានកំពូលនៅលើប្រកេះព្រះអង្គហៅថាព្រះសក់កាលដែលព្រះអង្គលោកបានត្រាស់ដឹងគឺថានៅក្នុងគម្ពីរដែលដាក់ថាព្រះអង្គកេសារបស់ព្រះអង្គហ្នឹងគឺទៅជាគួយអង្កាញ់ជាកំពូលខាងលើនោះយ៉ាងហើយបានរូបព្រះពុទ្ធលើកថាសាសនាឯខាងខ្មែរយ៉ាងទេដែលយើងធ្វើខ្លៃព្រោះយើងធ្វើកំពូលខ្លៃសំនឹងហៅថាសំនឹងភ្នំសក់ដែលយើងចងមកដូចជាឃើញសប្តាហ៍ថ្ងៃឃើញមានហើយយ៉ាងណាឃើញគេចងសក់ទៅគេអាចនឹងធ្វើស្រួយខាងលើណាចងទៅគេធ្វើកំពុំខាងលើរៀងចងសក់កណ្ដាលទៅនោះតែដល់ខាងវប្បធម៌ឬខាងថៃខាងឡាវទៅគេធ្វើទៅស្រួយវែងព្រោះស្រួយវែងអញ្ចឹងឃើញឃើញឲ្យរូបនេះរូបនៅខាងក្រោយថ្មដែលដាក់នៅក្នុងដៃក្រននេះគឺឃើញហើយណារូបតួប្រពន្ធហ្នឹងគឺមានកំពូលស្រួយព្រោះហើយឬដាវិតពុរិយាជាដើមហើយមិនព្រះអង្គនៅកណ្ដាលហ្នឹងក៏មានកំពូលស្រួយតែបើវប្បធម៌ខ្មែរយើងគឺមិនស្រួយទេកំពូលដែរក៏តែមិនស្រួយលលឹមដូចជាខាងថៃខាងឡាវទេអញ្ចឹងណាព្រោះហើយខាងឥណ្ឌាខាងភូមាស្រីលង្កាក៏ដូចជាមិនស្រួយទេដូចមិនស្រួយទេអញ្ចឹងណាខាងណាណាទាំងអស់នៃការពុទ្ធសាសនាគឺមិនស្រួយលើកតែតៃនិងលាវហ្នឹងដូចជាខុសពីគេដែរគេកំពុងស្រួយព្រោះស្រួយខុសគេទាំងអស់ព្រោះអសូរអញ្ចឹងគឺនឹងគឺជាតំណាងដែលយើងឃើញគឺថាត្រូវមានកំពូលព្រោះជាតិដីហ្នឹងគឺត្រូវមានកំពូលទៅស្អាតព្រោះស្អាតយើងឃើញដូចជាប្រាសាទអង្គរវត្តយើងនេះជាដីដែរចឹងណាឃើញជាដីដែរហើយគឺមានកំពូលយ៉ាងហ្នឹងអញ្ចឹងគឺប្រពន្ធជាម្ចាស់ក្តីអ្នកប្រាជ្ញខាងសាសនាក្តីព្រះអង្គលោកឲ្យយើងឃើញជាដីហ្នឹងគឺឲ្យឃើញការសង្វេគព្រោះការសង្វេគគ្រប់គ្នាចឹងណាជាដីណាមានការសង្វេគរយជាដីហ្នឹងគឺជាកន្លែងតម្កល់ស្រីវិកធានដែលគួរគោរពគួរបូជាដូច្នេះកាលណាមានធាតុដាក់គង់តែមានអ្នកស្លាប់បើមិនស្លាប់គឺមិនអាចដាក់ធាតុបានទេព្រោះចឹងណាជាដីណាយើងធ្វើដាក់ណាកោតក្តីក្តីណាយើងធ្វើកោតអីតូចៗដាក់ឆ្អឹងមេដាបេដាយើងហ្នឹងគឺទើបមានអ្នកស្លាប់ហើយបើមិនស្លាប់គេមិនដាក់កោដាក់ជាដីទេយាយព្រោះចេះហើយបានប្រពន្ធជាម្ចាស់លោកឲ្យមានការគោរពជាដីអញ្ចឹងជាដីហ្នឹងគឺជាទីគោរពហើយយើងថាឯងគោរពដល់បានជាដីមានជាដីព្រះណាជាដីដាក់មេដាបេដាយើងតើណែអានេះយើងគិតផ្លេចពីប្រពន្ធលោកសំដែងអំពីព្រះគឺមេដាបៃតានេះគឺជាព្រះរបស់កូនរបស់ចៅបងដូច្នេះហើយយើងដាក់កតໄວដាក់ចំណេះក្តីយើងគួរគោរពគួរសំពះគួរបូជាដោយទឹកចិត្តដល់ជាថ្លារបស់កូនរបស់ចៅទៅបានអានសង្ឃបានបុណ្យល្អយល់ណាយើងមិនមែនថាអឃើញចិត្តដៃតាមវត្តអារាមអីយើងថាមិនមែនជាអង្គព្រះឯណានរណាទៅដាក់ទៅឲ្យគេសំពះនោះអត់មែនទេយល់ណាគឺព្រះមេដាបេដានេះជាព្រះរបស់យើងនៅក្នុងលោកទាំងមូលនេះគឺយើងហៅក្នុងសាសនាក្នុងសារវត្តនេះគឺវាវិលវល់ឡហើយម្ដងយើងកើតនេះម្ដងយើងកើតនោះម្ដងយើងកើតជាឪពុកគេអរគេជាម្ដាយគេកំណឹងយើងមិនដឹងវិលវល់ជាកូនយើងដឹងទេណាតែយើងដាក់នោះយើងគួរគោរពហើយព្រោះយើងគួរគោរពហើយយើងមិនមែនថាមិនមែនជាទីនឹងគួរគោរពទៅដាក់ធៀបពុទ្ធយើងគោរពនោះមិនមែនទេព្រោះមិនមែនទេកាលឃើញជាតិដីឡើងយើងមានការតក់ស្លុតសង្វេគទៅបានអានិសង្ឃបានបុណ្យហើយដល់យើងសប្តាហ៍នេះអោយទៅជាតិដីយើងថាលែងដាក់ខ្មោចខ្លាចព្រោះខ្លាចដល់រំភៃខ្លាចអមនុស្សនោះវាលោតែម្ដងទៅគឺយើងព្រឺក្បាលសំពងរត់ទាំងថ្មក៏រត់ដូចគ្នាដែររត់ដូចគ្នាដែរនោមបានទេព្រោះអោយទៅរៀងមានការភ័យខ្លាចហើយថ្មក៏ស៊ូមិនបានទេរត់ដូចគ្នាឯនោះព្រោះនេះគឺយើងតើយើងនឹកដល់ព្រះរបស់យើងទើបយើងគោរពបានយល់ណា
ពុទ្ធនៅសំដែងអំពីព្រះរបស់យើងហើយថ្ងៃស្អែកនេះគឺយើងនៅកាណាដានេះមានបុណ្យគេមួយផងមានបុណ្យមួយផងបុណ្យនេះគេគឺ Father Day បុណ្យឪពុកគឺព្រះបិតាចឹងព្រះបិតាយើងនោះកុំភ្លេចណាបងញាតិញោមយើងនៅស្រុកគេក្ដីក្ដីគឺថ្ងៃស្អែកនេះជាបុណ្យគឺជាបុណ្យហៅថា Father Day Father Day ហ្នឹងគឺដឹងហើយគឺជាបុណ្យលោកឪពុកនេះណាហើយប្រាំងថាម៉េចគឺថា Fête des Pères Fête des Pères Fête des Pères ហ្នឹងគឺបុណ្យលោកឪពុកស្អែកហ្នឹងគឺជាបុណ្យលោកឪពុកហើយបើជាឪពុកនោះគេមានតែឪពុកយើងមួយទេឪពុកទាំងអស់អស់តែប្រុសអនាគតទៅគឺទាំងអនាគតទាំងបច្ចុប្បន្នទាំងទាំងអស់ហ្នឹងគឺសិតតែជាឪពុកទាំងអស់ហើយចឹងណាទាំងអតីតនោះអ្នកស្លាប់អស់តែប្រុសគឺឪពុកយើងអ្នកនៅរស់អស់តែប្រុសគឺជាឪពុកយើងចឹងណាហើយដោយខ្ញុំព្រះអាត្មានេះក៏អាចទៅជាអតីតជាតិរបស់យើងទៅជាឪពុកគេក៏មិនដឹងយើងមិនដឹងដែរនោះដល់មកកើតជាតិនេះអបានឯនេះបួសសម្បត្តិទៅមានឪពុកទេក៏ទៅជាប្រុសដែរចឹងណាគឺថាជាឪពុកយើងដែរណារដូវជនជាតិគេហ្នឹងគឺហៅជាខាងសាសនារបស់គេខាងកាតូលិកអីហ្នឹងខាងគ្រីស្ទហ្នឹងគេហៅ Father ដែរចឹងណា Father ណាអស់តែប្រុសហ្នឹងហៅ Father គឺឪពុកដែរចឹងណាឪពុករដូវពេលខាងយើងនេះគេហៅយើងហៅជា Brother ជារៀមច្បងរៀមច្បងទាំងអស់រៀមច្បងអស់តែឃើញខាងជនជាតិគេហៅយើងឃើញហៅប្រសងថា Brother ហ្នឹងគេសំដៅទៅលើរៀមច្បងរបស់គេគួរគោរពដោយសាសនាពុទ្ធនេះកើតមុនណាកើតមុនគ្រឹះពូកើតមុនគ្រឹះដូច្នេះហើយបានយើងគេហៅយើងថា Brother យើងណាកើតមុនគ្រឹះហើយដល់ខាងគ្រឹះនេះគឺខាងគេហៅជាPastor ឬគេហៅជា Father ដល់គេកំពូលគេហៅ Father របស់គេ Father យើងណាគឺដល់គេដូចជាគ្រូធំហៅ Father ដូច្នេះគឺសំដៅលើឪពុកទាំងអស់ណែយើងណាឪពុកថ្ងៃស្អែកនេះជាបុណ្យ Father ហើយណា Father Day ហើយហៅថា Fête des Pères គឺយើងដឹងហើយយើងណាហើយខ្ញុំយើងថាបុណ្យឪពុកហើយយើងណាថ្ងៃស្អែកនេះគឺ16ខែ6នេះអាទិត្យទី2ខែ6នោះបងដូច្នេះគឺយើងលើអំពីចិត្តដីនេះគឺសំដៅទៅលើការគោរពអត់តែយើងឃើញចិត្តដីគឺគួរគោរពទៅបានបុណ្យគួរសង្វេយយើងអនាគតទៅនឹងចូលទាំងអស់ហើយចូលមិនខុសទេចឹងណាចំណងចិត្តដីទាំងអស់ទៅគ្នាតែឯងចឹងណាដំណាំមួយគេផុតដោយចិត្តដីតូចក្តីធំក្តីគឺជាតំណាងស្នាប់ដាក់នៅធៀបធៀបឪពុកម្ដាយក្តីដូនតាក្តីគឺសិតជាអ្នកមានគុណរបស់យើងគឺយើងគួរគោរពមានតែយើងទៅឃើញអស់ចាំដល់ធៀបប្រពន្ធក្តីព្រះទៅយើងគោរពទៅដល់ឯណាឥណ្ឌាទៅវាទៅក្របគឺមែនទេចឹងទៅចិត្តដៃទាំងអស់យើងសិតតែគួរគោរពទាំងអស់ចិត្តដៃទាំងអស់ចិត្តដៃឲ្យតែមានតំណាងរបស់យើងទៅគួរទាំងអស់គឺដាក់ធៀបឪពុកម្ដាយយើងក្តីគឺត្រូវតែយើងគួរគោរពជាព្រះរបស់យើងឥឡូវយើងមានចាំទៅដល់ទៅឥណ្ឌាទៅដោយតខែ11ឬព្រះអង្គសលឿម9មិនសើមិញទៅបុលទៅឥណ្ឌាអើបុលថៃមិញអើព្រឹងមិញថៃមិញទៅឥណ្ឌាអេបងបានទៅទេទៅចិត្តដែរទេមកទៅចិត្តណាតតិគុណយិនមានទៅដែរខែ11លេងទៅលេងមួយខែ28ថ្ងៃទៅមួយខែអញ្ចឹងគឺវាសំដៅលើសុខភាពផងយល់សុខភាពខ្ញុំកណ្ដាលថ្ងៃនេះក៏មិនដឹងសូវជាល្អទេតែទី1ទី2នេះមិនសូវប្រកែដើរដូចគេមិនសូវប្រកែដើរដូចគេនៅតែកន្លែងចាំសមុទ្ររហូតអញ្ចឹងគឺយើងមិនបាច់ទៅឥណ្ឌាទេយល់ណាឲ្យតែឃើញចិត្តដៃតាណាក្ដីយើងគួរគោរពយល់ណាគួរគោរពគួរកອດក្រែងថ្ងៃណាមួយយើងនឹងដល់ចិត្តដៃដូចគ្នាហើយយល់ណាព្រោះដល់ចិត្តដៃដូចគ្នាហើយពូដូច្នេះគឺជាតិដីហ្នឹងគេតែធ្វើដោយមានកំពូលពកំពូលហ្នឹងកំពូលគឺអញ្ចឹងគេដោយរកពីកំពូលឲ្យវិញយើងថាធ្វើឲ្យវិញទៅធ្វើជាកំពូលព្រោះធ្វើឲ្យវិញទៅធ្វើជាកំពូលហើយត្រីកូនដាក់ធ្វើទៅជាកំពូលមាន3អញ្ចឹងណាសច្ច
vậy nó khăn tay xây chạy cái tay nhu vậy nó miệt bày xây chạy khăn tay cái tay nhu xây chạy vậy nó xây chạy đang ai xây chạy cái kia bị bệt trăng đây bị phun chia mình cha lâu rồi xa xây chạy thò cái thò bệt trăng đi cứ chia thò mình sẽ làm mẹ đà là gì bị bệt cứ chia thò mình sẽ làm mẹ đà đây gì bị bệt cứ chia cho ta chúng ta slap những cái slap này đôi chân đấy phần phun chia mình cha lâu trong sai tập bịa bịt tê bố sai chạ thò tê rồi lâu sầm đai thò có sai chạ thò đai vậy nữa đôi sầm đai về sầm anh lệ cả nạ thò bay vàng luôn nó chưa sai chạ thò bố chưa chưa thưa bịt đài bờ sông tây sâu bề miền tổ rẽ bon sọc chỉ đang hạ thả bon sọc vậy đó bon sọc đang sâu đài vậy đó còn bon sọc cái đó ai tự nhận nhau vô chẳng hạn mà quét thả băng sạc cứ băng sốt sạch chạ thua này vậy đó cứ sau này là cái nạn thua này ấy tại cái bờ sông bờ sốt tại kia bờ lây tới dưới một ban chỉ bị chà nản nó sạch chạ thua bộ sạch chạ thua để pro pro sốt đài nữa bộ cứ đài bờ sông lâu sốt nhẹ kiêm mà thơm mô nơi kẻ ma sở thơm mô lại cha bị giang rồi hốt đau rồi nó cứ đau tàu tục hà này cha nà ta nó tiền bay nó cứ anh này chăng tục tục hà nà ta nó cứ thua thằng o nó cứ thua sẵn chỉ sai chạy thua bố cả đại dương thằng o này thằng o này là miền nam cái phật tế vậy đó miền nam cái phật tế sai chạy thua luôn cứ miền anh đây chăng tục kháng anh ta của nên sẽ sai chạy thôi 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 chia cầm pool đây phần pool lâu là lâu là nó cứ khi nào nghe cái phật tế giờ nó thôi đừng bay đâu giờ nó rồi đào bay nghệ sa kha mô phật lô sầm đây pi anh đi cha vật tư sang kha ra Opa, tiếp nhận thêm nó, Opa kiệt thoa là rơi chân tế, tê sang vũ bọ sà mò sà khò. Nó chỉ sao chạy thoa, bố chỉ sao chạy thoa để bố đồ sầm đầy. Sầm đầy giang na bố tha sang kha tiền lai. Sang kha tiền lai thì mình bánh chạy khăn dễ mình, thì mình rụp miền riêng mô tiền nó tiền sắt. Đúng không? Tiền đam chơi đó nó. Đúng không? Ôi ta miền rụp, ôi ta miền ca, ca lai hai vậy đó. Bị phlom đây tức phlom chal tưng ơn nư bồ sanh tha thiệt tiếng 4 nưng cứ ta ơi thì miên ca cơ lại hay cứ tại vì nếh tới វិញ chứ thâm đà pô đối chứ ca cơ lại nư cứ miên ca cơ lại ta mnuh na pô sắc cái ca cơ lại đam chơ cái ca cơ lại tức cái vô cơ lại phlom cái vô cơ lại như nư phiên cả cơ cơ lang thái cả cơ cơ lang đó hay tới miền ca kết ca cứ ca miền ca sập tới mình bắt bóng tới mình cái thơm đà ở miền nào nó thề thế vậy nữa bây giờ tất cái dân miền dọc miền thái vậy nữa ai chân thật thái lấy cái thái bắt bóng cái sập lịch bạn ấy bắt ở bên bạn ấy thì ở thái ấy ấy cái lang tiền mà mình vậy nữa sập ca sập ca hay bệ chân có dân khơi vậy mấy khan nói khan khnát cát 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 rồi đằng ai tình bó tình tình hay cái rồi rồi cho rồi đạp đánh bớt ở dân thảo men thảo sập tạm nó hồi đó đam chơi cái sập tất cả là khai ri sập ở nông cái này là bạn bè rồi sao trâu cầm đao thay phơi cho đâu vậy đó bộ amen tiền tết tê bộ vậy đó đại thẹp dạng rưng cả con thằng kịp quất kịp đất lê ban đó ăn miên na cây phật đề đấy chẳng cứ sai chạy thò được quất sau này hay là ca ca là hai vấn đề tự mình sau bây giờ xăm phải rẽ đại kịp thôi mà đi lan một tô tu được xăm căng đó tiếc sầm năng thông thông là cái đó cứ ta oi là ca là hai cứ sập tự mình ai chịu mà đà mấy thằng nó tế bộ mà nó dân cả sạp cái ông mà nó hay dân dân thấy phút xâm đầy đôi chìm xâm trâu à mẹ tế bộ phút xâm đầy sai chạy thôi bộ sai chạy thôi chả rừng bất à mẹ cây phút tế bộ chả nó cả chạy chư sạp
ចុងក្រោយជាធម្មតាបងជាធម្មតាទេអនិច្ចាវត្តសង្ខារាណាឧបាយទេវនឧបាយចិត្តថានរុចន្តិយ៉ាងណាព្រោះកាត់ឡើងហើយនឹងវិនិច្ឆ័យទៅវិញព្រោះសង្ខារទាំងឡាយនេះបញ្ចខណ្ឌនេះមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណយ៉ាងនេះទេព្រោះកាត់ឡើងហើយលុតទៅវិញជាធម្មតាអត់មាននរណានៅឋិតថេរទេព្រោះយ៉ាងណាដោយយើងសញ្ញារូបយើងនេះក៏វាយើងថាវាបាត់ដូចដែរបើយើងមិនចេះគិតដូចជាសញ្ញាគឺការចងចាំឥឡូវនេះយើងអ្វីកាន់តែចាស់សញ្ញានេះបាត់បង់ច្រើនដែរហើយព្រោះមើលមិនឃើញភ្នែកយើងនេះមើលក៏មិនច្បាស់ទេយ៉ាងណាអត់មើលច្បាស់ទេរូបរាងកាយយើងក៏មើលមិនច្បាស់វាអស់ហើយយ៉ាងណាវាកាលហើយរូបវិញទៅធម្មតាទេអត់មានណាគេចផុតទេព្រោះគឺត្រូវទៅវិញធម្មតាទេយ៉ាងណាព្រោះវិញ្ញាណការចងចាំការជាដឹងនោះអ្នកខ្លះវិញវិញតាំងពីមិនទាំងស្លាប់នោះយ៉ាងណាវាបាត់បង់ទៅវិញជាធម្មតាណាអត់មានណានៅថិតថេរទេព្រោះយ៉ាងណាសង្ខារយ៉ាងនេះយ៉ាងណាវេទនាក៏កើតឡើងក៏មិនមានមិនថិតថេរការលត់ក៏លត់រហូតជាធម្មតាទេយ៉ាងណាអត់មានណាមានណានៅថិតថេរទេព្រោះវិញ្ញាណក៏វេទនាក៏នៅមិនថិតថេរព្រោះអញ្ចឹងគឺអញ្ចឹងមកអ្វីថារូបរាងកាយយើងនៅជារបស់ពុកផុយភ្នំក៏នៅតរិរិលបាក់បែកទៅវិញជាធម្មតាព្រោះភ្នំធေါ်យ៉ាងតាន់នៅក៏ត្រូវតែត្រូវកណ្ដោថ្ងៃត្រូវខ្យល់ត្រូវភ្លៀងទៅក៏បាក់បែកទៅចឹងអញ្ចឹងគឺកសិចៈធរពុទ្ធចាំរសិត្រៃកូនទៅធ្វើគឺធ្វើមានថាសច្ចៈសច្ចៈសច្ចៈហ្នឹងចឹងគឺជាពាក្យពិតបងរសម្ដែងគឺមានពាក្យមិនពិតទេព្រោះយើងសិលជារឿងពាក្យពិតអ្នកណាមួយតែចង់រោធនាមអមតៈណាថាមិនស្លាប់មិនមានទេចឹងណារឹបពលលឿនឆ្នាំហើយមានណានៅមកមួយស្លាប់អស់ហើយនោះយើងមើលដោយកាលសម័យពុទ្ធជាម្ចាស់បងលោកសម្ដែងពីថាសត្វសេកអឺសត្វសេកសារិកាណាថាជាអ្នកណាបានស៊ីសត្វសេកហ្នឹងសេកសារិកាទេយើងនៅសារិកាក៏ហើយថាបាសៀមិនស្លាប់ហ្នឹងណាថាអត់ស្លាប់ទេមិនអញ្ចឹងស្ដាច់ឲ្យតែលឺថាមិនស្លាប់ចង់បានភ្លាមរបស់ណាថាឲ្យគេថាមិនស្លាប់ចង់បានភ្លាមនេះឲ្យគេស្វែងរកចាប់សត្វសេកសារិកាឲ្យបានដើម្បីមកធ្វើចង្ហាន់ឲ្យព្រះអង្គសោយឲ្យបានអាយុជាមតៈតើកំទានស្លាប់អត់សោះឲ្យចាប់មកកំទានស្លាប់យើងមកសួរសេកសិនមកសួរសារកាសិនតើអ្នកឯងមានអ្វីហូបពិតប្រាកដបានគេថាអ្នកឯងអាយុអមតៈតាមធម្មចេះស្លាប់អញ្ចឹងគឺសេនាព្រានព្រៃបញ្ជាទៅដេញចាប់បោះបាញ់ចាប់ទៅលបានមកអញ្ចឹងណាទៅបានមកថ្វាយស្ដេចនោះតែស្ដេចថាក្បួយគឺស្លាប់បើសោះហើយលោកមិនបានសួរផ្ទាល់មាត់ក៏បានដឹងថាសច្ចៈធម៌យ៉ាងណាយ៉ាងណៃនោះតែពិតមែនតែឲ្យតែស៊ីសាច់សារិកាទៅគឺថានឹងបានជាយុទ្ធអមតៈនឹងសេកសារិកាហ្នឹងអញ្ចឹងគឺពេលនោះដល់ចាប់សត្វសេកទៅបានហើយក៏យកមកថ្វាយស្ដេចឲ្យបានស្ដេចតូតផ្ទាល់ឃើញហើយនឹងសួរនាំហើយសត្វប្រដំនេះក៏ចេះនិយាយដែរនិយាយចេះនិយាយភាសាសត្វដែរក្នុងលឺតែនិយាយតទៅវិញយើងក៏មិនដឹងដែរចឹងណាហើយយើងសត្វថៃសត្វចេះនិយាយណាស់ហេតុស៊ីសត្វមកស៊ីសត្វដូចជាបញ្ចោគេទៅទៅចាប់វាស៊ីហ្មងវាឆ្លើយតបវិញទៅហើយជាតបកាច់ប្រកិនទៅចឹងណាបើប្រើមិនយល់ឲ្យស្រីអាចថាអាចគេចេះនិយាយភាសាសត្វបានក៏មិនដឹងយើងមិនដឹងដែរចឹងណាចាំចាប់បានមកហើយស្ដេចសួរណែសារិកាចេះថាសាច់នៃឯងនេះឲ្យណាបានហូបហើយគឺថានឹងរស់រហូតអត់ចេះស្លាប់ជាជាអមតៈអញ្ចឹងបានសំសារិកានេះឆ្លើយថាបើពិតព្រះអង្គចម្រើនអញ្ចឹងបើសិនថាសាច់យើងខ្ញុំនេះបើព្រះអង្គសោយឲ្យណាបានជាអមតៈអញ្ចឹងតែបានខ្ញុំនឹងស្លាប់បានតែព្រះអង្គសួយខ្ញុំកណាខ្ញុំបានតែតែខ្ញុំស្លាប់អញ្ចឹងមកខ្ញុំស្លាប់ទៅហើយតែស្មៃបានព្រះអង្គបានគង់នៅបានទៀត
យើងដល់ព្រះអង្គភ្ញាក់ខ្លួនឡើងថាអោចុះបើសត្វសារកាថាត្រូវចុះបើសត្វសារស្លាប់មុនទៅហើយនោះបើយើងណាស់ស៊ីទាំងរស់ស៊ីទៅស្លាប់ហើយស៊ីបានទៅមកហូបស៊ីបានសោយបានចុះបើសារកាណាស់ស្លាប់ទៅហើយថាបើយើងបានព្រះអង្គបាននៅគង់រស់គង់បានទៀតអញ្ចឹងបានស្ដេចនឹងភ្ញាក់ខ្លួនឡើងទៅអោសង្ខារទាំងឡាយនោះគឺជារឿងពាក្យពិតដែលពុទ្ធសម្ដែងគឺជាសច្ចធម៌អត់មានអីណាទៀងទាត់ទេហើយចឹងណាកើតហើយស្លាប់វិញធម្មតាទៅអត់មានតាលោកបានទេចឹងណាកើតចាស់ឈឺស្លាប់ទាំងអស់ស្ដេចមន្ត្រីសេដ្ឋីនេះមានអ្នកក្រទាំងអស់នៅក្នុងធម៌សហើយលក្ខណៈធម៌នេះគឺថាទាំងអស់ធម៌ទូទៅទាំងអស់អត់មានសម្រាប់អ្នកមានសម្រាប់អ្នកក្រមួយមួយទេសម្រាប់ទូទៅទាំងអស់ធម៌ហ្នឹងគឺសម្រាប់ទូទៅទាំងអស់អំនិចាំងនេះទុក្ខអនត្តានេះគឺសម្រាប់ទាំងអស់គ្នាអត់មានដល់នៅបានទេព្រោះណាមួយនៅបានយើងឃើញហើយរាប់លានឆ្នាំមកនោះបើសិនមនុស្សនៅទាំងអស់នោះវាមាននៅណានៅកន្លែងណាបានព្រោះបើយើងឃើញបច្ចុប្បន្នទេស្លាប់ទាំងអស់ចិត្តមិនដែលប៉ុណ្ណានោះហើយមិនអោយយើងនេះមានដល់នៅបានយើងនេះគឺទៅតោគ្នាដែរកើតមកក៏អោយគេស្លាប់តតគ្នារហូតមានដល់នៅបានទេសច្ចធម៌បើសច្ចធម៌អត់មានណាវិញណាទីផុតទេយើងថាណាចង់កិច្ចផុតអត់មានកិច្ចផុតទេព្រោះនេះជាពាក្យពិតដែលសច្ចធម៌ដែលពុទ្ធសម្ដែងសច្ចធម៌ហ្នឹងគឺថាបានលើកពីការនិយាយស្ដីទេចឹងណាថាលើកអំពីបញ្ចខន្ធយ៉ាងនេះសង្ខារយ៉ាងនេះបញ្ចខន្ធយ៉ាងនេះគឺជាសច្ចធម៌ដែលពុទ្ធសម្ដែងមកសច្ចធម៌តែបងសំនឹងយើងស្លាប់ជាបណ្ដាបណ្ដាផងនោះស្មើនឹងលើកហើយនៅដូចយើងប្រសង់នៅសូត្រដែរអនិច្ចាវត្តសង្ខារាចឹងណាឧបាទយទៅនៅអបិជិតថារយតិទេសង្ឃពុសមោសខោចឹងណាពុសង្ខារទាំងឡាយកើតឡើងហើយនឹងប្រទេសវិញជាធម្មតាលុះតែរត់សង្ខារទៅហើយទៅបានដល់សំគ្រប់យ៉ាងពុអញ្ចឹងគឺទៅរត់ដល់សង្ខារហើយទៅបានសុខអញ្ចឹងក្បាលសឹកនេះគឺថ្មលើកឡើងហើយថាមិនបានសឹកទេព្រោះតែបានសឹកតែព្រះអរហន្តទេព្រះអរហន្តខៃណាស្លាប់ទេលោកបានសឹកនោះអស់សង្ខារហើយស្លាប់ទៅហើយព្រះហើយបានសឹកនោះគឺយើងជាប្រជាជននេះគឺមិនបានសឹកទេព្រោះមិនបានសឹកទេតែបច្ចុប្បន្នយើងមិនបានសឹកដល់នោះអនាគតក៏មិនសឹកព្រោះហើយយើងម្នាក់ម្នាក់រោសុកកណាឃើញស្លាប់ទៅវិញនោះបើយើងជិបជំពាក់កាមតណ្ហារោស៊ីចិញ្ចឹមកាពះមិនជប់មិនជោនោះអាយុហាវចាស់ហើយមិនទាន់មានសិល5សិលមិននោះអញ្ចឹងមិនបានសឹកបានព្រោះសំបីតែប្រសងតែចែងចាក់ព្រោះមកបោះហើយហើយក៏ចែងចាក់ទៅបោះហើយនោះក៏នៅតែមានជិបអារឿងកាមតណ្ហាការយ៉ាងណាអឺនៅតែការជិបជំពាក់នៅការហូបចុកហើយនៅបញ្ញខណ្ឌនេះលះបងអំបានទៅនោះព្រោះបងអំបានណានៅឈឺនៅរត់រត់ឆ្នាំទៅនោះនៅតែភ័យខ្លាចដល់ឡើយនោះកាលកាលបានលះបងមកខ្លះព្រោះបានបងមកខ្លះវាបានគិតយ៉ាងញញោមគាត់ថាហ៊ានលះបងមិនយកប្រពន្ធកូនតើទៀតនោះហេតុប៉ុណ្ណឹងទេយ៉ាងនោះថាឲ្យនៅផុតពីការទុកនោះគឺមិនផុតទេព្រោះដោយប្រសងជាច្រើនទៀតដែលលោកអំបានជាប្រតិបត្តិរឿងសូត្រផលនោះគឺបានបួសបួសនោះមិនបានអីព្រោះមិនបានអីទេយោតោបាបចឹងញញុំហើយក៏មិនដឹងយោតោបើសិនតែមិនបានជារົບធ្វើអវិន័យចឹងទៅបាបវិញញញុំទៅបាបចឹងទៅបាបធន់ធួញញញុំទៀតនោះចូលមកថាអឺអពមយកាណែចឹងបោះខ្ជិលហើយបោះខ្ជិលចឹងបោះបោះបោះខ្ជិលទៅខ្លះនោះចឹងថាបោះ6យ៉ាងមិនមានបោះល្អទាំងអស់ឯណាព្រោះបោះខ្ជិលកាងារនោះចឹងបោះសំត្រាប់ទៅនោះឯខ្លះនោះមកថាអ្នកខ្លះបោះខ្ជិលមិនដែរចឹងខ្ញុំធ្វើការមកបោះទៅនៅបោះនោះក៏បានបន់ទេព្រោះបានបន់ទេកុំឃើញតែបោះនេះបោះហើយរួចចាក់ទុកបាននោះអ្នកខ្លះបោះមិនធ្វើឲ្យសោះនោះក៏បាបបានធន់ធូរទៅនោះយល់ណាបាយគេរលថ្ងៃនោះគេលើប្រគេនរលថ្ងៃនោះគេមិនរលថ្ងៃបាទតែពុទ្ធសាសនាថាឆាន់ដុំភ្លើងយល់ណាឲ្យយើងឆាន់ដុំភ្លើងឲ្យហើយទៅយល់ណាប្រសើរជាងឆាន់ដុំភ្លើងស្លាប់ទៅនោះវាមិនចេះរកទេយ៉ាងណាអាចរត់ទៅតែយើងឆាន់របស់គេហើយនេះមិនបានប្រតិបត្តិធ្វើអត្តមត្រង់គឺនរកធន់ធោះយើងម្ចាស់ទៀតទៅនោះ
khang bờ sông đó, nó cái khang bờ sông bu hơi lắm đó, đồn chi ta chi cái đây đó, đây liệu bằng thằng bu đồn chi ta chi ta thơm mà lo ấy, nó cứ thế mà đồn chi ta chi qua sông gần aman tàu người tê gần đâu bay tới gần gần tê vậy đó, tại là bờ sông đấy cứ thế bay kia rồi thay hay tàu bàn bàn phải tại bàn thừa lo nó cứ thôi thôi chẳng nhân nhau nữa nhân nhau đam bài đam tích bà kê mình chỉ hành thoai bằng công nên nó chật bà chăng hay bà ta chăn bà hiểm nhau hay mình bà thì bắt lo nữa bạch rồi đã khơi đi chọc hai cái nó chọc hai cái nó chọc hai cho nên mình mạch thảo bù hai nó bay sang quân bà đai sang quân bà phúc mềm thế ta không ai nó cây phật vào nó sang quân bà mà dương bù hai chill rồi hồn nó quân sang môn thương thai ta bu hai chiên nó mà ba chiên tiền đến nó nên thôn chiên vậy nên nó anh ấy phân là phe nó sơn đai mà hai sơn phe sơn đai yêu hai vậy đó phe sơn đai yêu hai ở rừng thả bu hai mình ban phần là bắt chơi làm trâu hai chăn bài thì hai nó cứ phổ biến mình nó cứ cái thôn thô chiên nhiệt nhôm nên mà trả tiền được nó nên mà trả tiền cái bàn thợ bón nó là ba bậc cam người chơi đấy rồi riêng đấy rồi tua phò đấy cứ bàn phơi ló cứ thôn thô vậy nó buồn đến đó ấy chẳng bàn hay bàn nó không ở tay tạ cá lắm đó, nó phun nó sông đây ở đây nó sang để squat ở hai nó cứ cho nó rộn được cái nó, là cái men cu của nó khá hay chậm thằng nó sang cho nó rộn được cái nó, giờ giờ mờ phải để trắng cái cần vì bữa nãy cái là vì lâu này, giờ thơm mà ló nó sập được cái phải để trắng được cái được cái này squat được nó, nên cứ cái sai chạy thua, phun nó sông đây hay sai chạy thua nó, nó cứ ở bên nãy cái phần tê bộ nãy là cái phần tê trong cái nhà thằng này có ba người nhớ sai với nhau thế thầy mình được thầm được thầm trong làm thế không vấn đề cái nào phần của mình trong cái nào phần ở tại cái phần mà làm cứ mình bàn thế thôi ở bên nãy bàn thế thôi cứ thế rồi tất cả chắc chứ làm nó sợ sao ở hai bộ sao bị lại sợ nó sao sao bị lại sợ nó tại cái đường thầm đá cái đường thầm đá thế thơ mà chết cái này hay chơi thơ mà đa cứ thay nên là cái phật tế đam chớ có cái bản phật cả đo đo vô thông thông trao cho bạn đại sập cả miền tân trả mà nó ở đa trả trả hạ dụ đa tôi mà rồi cho nam tôi đam chớ như tất cả phục hồi lối bạn đây luôn người ta dụ đa gặp quân sáng cái nông mà đam chớ nó rồi theo tại bạn bè ngập ở được rồi nữa đến đó để khơi cái thọt mà khơi là sao mùi mùi cái thọt phần màn liền chứ nào nó dừng đăng thế phần nâu mùi mùi đời vậy nó quá ra cái nâu ca rồi thì việc bạc mệt bệnh ca là nó ta đừng đừng bạc đừng ở nó nâu đá nâu và nâu là cái nâu về nâu về bàn chiếp lập thế và nâu thả khá tại vì nâu chuyện rụp riêng nâu ruột tại cần là vì hỏi nâu đôi đám cầm mạng đôi đàn thì pre pro là hai anh ấy chẳng cái pre pro lắm bỏ pre pro lắm anh ấy tiền tiền tế pre pro cho là nạp lạc đồ đồ hồn đâu còn ông sơn lâu thay anh ấy chán như phải thay cả chờ là na phạc đô cơ bản chứ bây giờ bây giờ anh ấy đã nằm ở cái lầy nữa chờ là na trâu hay chờ là na phạc đô trâu hay về anh ấy nằm ở cái lầy nãy anh ấy chẳng nó về tầm mình tiền tết nó tầm về cho về lang phải phun cho quần châu nữa đây chơi chơi đang bật bỏ giang cát hay cái mình đang làm một cái cát hay mình chả hay là chả hay cái mình tham mình chư hay chư hay là làm một tham tham mình làm động tơ cái nó làm đông tư ăn cái đồ nó đông tư riêng rập quần xăm mỗi đông tư xăm hỏi nó hay xem ai phun chim này chết đông tư mỗi hai tập bên chỉ vợ của mà tập hạnh nó cứ đông tư ở khang xem ai phun nó một ra về sang mơ thay pre phai phẳng nó đông tư tập bắt này nó sao lại chua hả thế vì chuyện một đơn có mà tập hạnh nó miền nâu bàn thôi này nè sao lại chua hả nó phải đông tư riêng đồng ní đôi riêng cao riêng nên là mua thằng cao về chết một buôn pet quất pet pi vay mua đó nên đầu tư khám đầu tư khám sẽ lắm bạn ấy nữa mà sang một năm là sẽ lắm vay vần nó đầu tư khám luôn nên nó mới hỏi nó đầu tư khám nó cái gì đang hỏi là làm nên lưu sống về của đầu tư farm để cần chơi chuyên chuyện Việt Nam để khi ông làm vài chơi từ dần bỏ cần là nên lưu thằng cao thì thề một nên lưu nhôm cái tập bồn bộ nhôm cây những cái prap thà đó tờ phàm đấy cứ cần vây ở hơi còn vây ở hơi đang mà lại cà tê vây ở hơi vẫn đồng tiền đồng vây ở hơi vẫn đồng tiền sạp tới vây ở hơi vẫn phụ
ដូច្នេះសច្ចធម៌ផងអមេនាកិផុតទេសច្ចធម៌នេះគឺអមេនាកិផុតទេណាបើបើសិនអកិផុតឡេមនុស្សគោលើគ្នាដើមឈើសັດទាំងអស់មានណាស្លាប់ទៅទាំងអស់ហើយនោះខ្លះបាន10ក៏ស្លាប់20ក៏ស្លាប់30ក៏ស្លាប់40ក៏ស្លាប់50ក៏ស្លាប់60ក៏ស្លាប់70ក៏ស្លាប់80ក៏ស្លាប់ទាំងអស់អត់មាន100ក៏ស្លាប់តែមានណាដល់ទៅដោយញោមបាសកា0ក៏103ហើយតែនៅបណ្ដាយមិនដឹង103ហើយឃើញឃើញនៅមុំទៀងបានតែមិនដឹងនៅបណ្ដាយអត់អត់ទៀងទៀតទេហើយឪពុកបងវែងតែ103ហើយដែរចឹងអត់មិនទៀងទៅនៅបណ្ដាយមិនដឹងទេ100ក៏ត្រូវតែស្លាប់ជាមិនខានហើយដូចជាបណ្ដាយខ្ញុំឯងនេះព្រះអង្គភឿននេះ101 102ហើយតែនៅស្លាប់អត់នៅបានទេព្រោះមិនដឹងថ្ងៃណាអត់មានអត់មានអ្នកគេផងស្លាប់ទេ100ហើយតែស្លាប់ពីគ្នានោះយើងឃើញហើយជនជាតិគេដាក់មុនមុនថាមានខ្លះមាន110 120ក៏នៅស្លាប់ដល់យើងវាសាខាស្មៃព្រះអាយុ120ស្លាប់អស់ហើយមាននៅស្លាប់អស់ហើយនោះមិនដល់100មានដល់130ឯណាស្លាប់អស់បាត់នេះថាអ្វីស្រាប់គឺមិនទៀងពួកអត់ទៀងទេចឹងអត់ទៀងទៀតទេចឹងហើយបានយើងគួរបញ្ញាបញ្ញាលខំសំនៅបុណ្យកុសលទុកឲ្យទៅតែយើងបានបន់ទៅខ្លះចឹងណាយើងជាងយើងមិនទាន់ស្លាប់ហើយយើងចង់ធ្វើចង់ធ្វើឲ្យទៅចឹងណាចង់ធ្វើបន់ធ្វើទៀនធ្វើឲ្យទៅពួកគេបានឲ្យយើងកុំឲ្យយើងខំទៅរស់ស៊ីដើម្បីកូននោះខំស៊ីដើម្បីកូនស្លាប់ទៅកូនតែដឹងគុណក៏សមទេបើកូនមិនដឹងគុណទៀតចាប់ហើយទៅទៀតហើយយើងចុះនរកចុះព្រះនាបាត់ទៅគឺយើងកូនមិនដឹងមកគេមិនគិតគូប៉ុណ្ណោះហើយយើងជាងយើងនៅរស់យើងខំសមបន់ទៀនកុសលយើងទៅពួកដែលលោកបានជិបទៅខ្លះព្រោះនេះគឺថាលើកវិស័យចធរថ្ងៃនេះគឺបញ្ចប់ព្រះសញ្ញាបំពេញចាប់មន្តនេះចាំសប្តាហ៍ក្រោយបើមានឱកាសនឹងបន្តទៅទៀតវិស័យចធរព្រោះយ៉ាងណាហើយតទៅទៀតតែមុននឹងបញ្ចប់ធ្វើទីអធិមិកថាថ្ងៃនេះក៏សូមប្រគេនពរដល់ព្រះករុណាគ្រប់ព្រះអង្គជាពិសេសគឺប្រគុណមន្តហុកសវណ្ណដែលគ្រូធិនធីមព្រោះអាករណាសូមឲ្យព្រះអង្គមានសុខភាពល្អអាយុយឺនយូរដើម្បីបានជាម្លប់របស់ខ្ញុំមកកណ្ណាទាំងអង្គតារៀងទៅហើយនឹងសូមមានពរអរគុណម្ចាស់គ្រប់ព្រះអង្គយ៉ាងណាសូមមានសុខភាពល្អដើម្បីបានជាម្លប់ជាសេចក្តីបរិយាញោមហើយនឹងសូមជូនពរជូនជ័យដល់បង្គោលគ្រប់ប្រការដល់ញាតិញោមទាំងអស់ព្រោះគ្រប់ជនជាតិទាំងអស់នៅឲ្យតែចាស់ទាំងសុជាតិអង្គនេះសូមឲ្យមានសុខភាពល្អជាសេចក្តីសុខល្អចឹងណាដើម្បីបាននៅជាមនុស្សដល់គុណដល់ចៅដល់ល្អហើយដើម្បីបានជាមនុស្សល្អក្នុងសង្គមសង្គមជាតិមុននឹងស្លាប់ទៅឲ្យបានជាមនុស្សល្អគ្រប់គ្រប់គ្នាសូមអនុមោទនា